Red Susanna, crowd chai plow near Jimmy Gone of Nya, Pale Nick Mean Cooper Jane High. Roger Paging from Bachnam, Chirot no Hong Men and Red Susanna, Drought Banker Jack Tok Tan names a touch Knongjam Nam that up and I you by minute, Diamond Roots and Rock Go at that thing. Bato by Jetak Dom some layman or jar, Rumans a touch Knongjam Nam that I project them nine, Lump that to Mok Hong Meh Bank Day, Bantai Ning Sana, Drought Bans Pop and Nichakam, Tom Tom Mean Prip Jing that I wake main main did, no Hong Meh Bro, Roop Chow. ថ្មនេះឯងມັນមានតនន័យប្រាក់ចំណូលរបស់នាងសាណាប៉ិតប្រកាសថាក្នុងមួយឆ្នាំនាងអាចរកប្រាក់ចំណូលបានប៉ុន្មាននោះទេតែតាមព័ត៌មានថាតារាថ្មីចម្ពើសរូបនេះច្រៀងខនសឺតកម្មវិធីមួយនាងស៊ីថ្លៃ 7,200 ដុល្លារខណៈដែលនាងមានមុខតាមឆាកធំៗរបស់ហងមាសច្រើនជាងតារាចម្រៀងផ្សេងទៀតទោះជាយ៉ាងណាគេសង្កេតឃើញថានាងរ៉េតស៊ូសាណាតាំងពីចាប់ផ្ដើមច្រៀងមកនាងសល់ទ្រព្យផ្ទាល់ខ្លួនគួរឲ្យចាប់អារម្មណ៍ក្នុងនោះមានដូចជាផ្ទះ២ល្វែង រថយន្ត Jeep Rubicon តម្លៃ ដែលបញ្ហានេះហើយធ្វើឲ្យប្រុសៗចង់លេងស្នេហាផ្លូវកាត់ជាមួយនាងតាមរយៈការចេះទឹកលុយបរាជ័យទាំងស្រុងប៉ុន្តែនាងសាណាក៏រងសម្ពាធពីម្ដាយនាងដែរក្នុងការជ្រើសរើសគូស្នេហ៍ព្រោះតាមព័ត៌មានថាបើស្រីស្រស់រូបនេះចំពប់លើរឿងអាស្រូវស្នេហានោះនាងនឹងត្រូវក្រុមគ្រួសារលែងឲ្យលែងសិល្បៈជាបន្តតែម្ដងរ៉េតស៊ូសាណាវ័យ